ូមស្វាគមន៍លោកនាងមកកាន់កម្មវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរដែលសហការជាមួយ Thru The Bible Network ចាក់ផ្សាយតាមវិទ្យុគ្រូសាយ FM 99.5 កម្មវិធីនេះនឹងជួយឲ្យប្រិមិត្តរឹងមាំនៅក្នុងសេចក្តីជំនឿលើព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទព្រមទាំងយកសេចក្តីជំនឿទៅអនុវត្តនៅក្នុងជីវិតរស់នៅប្រចាំថ្ងៃក៏ដូចជាបង្រៀនអ្នកដទៃឲ្យបានចម្រើនឡើងជាគ្រីស្ទបរិសុទ្ធផងដែរដូច្នេះសូមគ្រប់អញ្ជើញលោកនាងតាមដានស្ដាប់និងសិក្សាដោយយកចិត្តទុកដាក់ពីកម្មវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរដូចតទៅព្រះគម្ពីរលូកាជំពូក11ជំពូក11បើវចនាមានចំណងជើងថាព្រះយេស៊ូវបង្រៀនសិស្សទ្រង់ឲ្យចេះអធិស្ឋានគេចោទប្រកាន់ព្រះយេស៊ូវថាដេញអារក្សដោយអំណាចបេលសេប៊ូលពាក្យប្រៀបប្រដូចពីវិញ្ញាណអាក្រក់ចាក់ចោលមនុស្សម្នាក់ទីសម្គាល់ពីលោកយូណាសពាក្យប្រៀបធៀបពីពន្លឺចង្កៀងព្រះយេស៊ូវបដិសេធពួកផារីស៊ីនៅពេលនេះយើងពិចារណាអំពីព្រះយេស៊ូវបង្រៀនសិស្សទ្រង់ឲ្យចេះអធិស្ឋានព្រះគម្ពីរលូកាជំពូក11ខ1ដល់ខ4ក្រោយមកកាលទ្រង់កំពុងតែអធិស្ឋាននៅកន្លែងមួយលុះទ្រង់ឈប់ហើយនោះសិស្សម្នាក់ទូលថាព្រះម្ចាស់អើយសូមទ្រង់បង្រៀនយើងខ្ញុំឲ្យចេះអធិស្ឋានផងដូចជាលោកយ៉ូហានបានបង្រៀនដល់សិស្សលោកដែរទ្រង់ក៏មានបន្ទូលទៅគេថាកាលណាអ្នករាល់គ្នាអធិស្ឋាននោះត្រូវថាឱព្រះវរបិតានៃយើងខ្ញុំដែលគង់នៅស្ថានសួគ៌អើយសូមឲ្យព្រះនាមទ្រង់បានបរិសុទ្ធសូមឲ្យរាជទ្រង់បានមកដល់សូមឲ្យព្រះហឫទ័យទ្រង់បានសម្រេចនៅផែនដីដូចនៅស្ថានសួគ៌ដែរសូមប្រទានអាហារដែលយើងខ្ញុំត្រូវការមកជារាល់ថ្ងៃសូមអត់ទោសបាបយើងខ្ញុំត្បិតយើងខ្ញុំក៏អត់ទោសដល់អស់អ្នកដែលធ្វើខុសនឹងយើងខ្ញុំដែរហើយសូមគំនាំយើងខ្ញុំទៅក្នុងសេចក្តីល្បងឡើយតែសូមប្រោសឲ្យយើងខ្ញុំបានរួចពីសេចក្តីអាក្រក់វិញសេចក្តីអធិស្ឋានដែលព្រះយេស៊ូវបង្រៀនដល់ពួកសិស្សនៅក្នុងបទគម្ពីរលូកាគឺមានលក្ខណៈដោយឡែកពីសេចក្តីអធិស្ឋាននៅក្នុងដំណឹងល្អផ្សេងទៀតឯលំដាប់ពេលវេលាដែលព្រះយេស៊ូវបង្រៀនដល់ពួកសិស្សទៀតសោតក៏ពុំស៊ីគ្នាជាមួយនឹងលំដាប់ពេលវេលាដទៃទៀតរបស់ដំណឹងល្អផ្សេងទៀតដែរប៉ុន្តែសេចក្តីអនុវត្តនៃការអធិស្ឋាននេះមានលក្ខណៈដូចគម្ពីរដំណឹងល្អផ្សេងៗទៀតដែរមូលហេតុដែលសិស្សរបស់ព្រះអង្គចង់ចេះអធិស្ឋានពីព្រោះសិស្សរបស់ទ្រង់បានឮព្រះយេស៊ូវអធិស្ឋានជានិច្ចដោយមូលហេតុនោះហើយបានជាពួកសិស្សរបស់ទ្រង់ចេះតែចង់អធិស្ឋានដូចជាព្រះអង្គម្ចាស់យេស៊ូវដែរបច្ចុប្បន្ននេះព្រះយេស៊ូវគ្រីស្ទកំពុងតែគង់នៅខាងស្ដាំព្រះវរបិតាឯភារកិច្ចរបស់ទ្រង់គឺអធិស្ឋានទូលអង្វរជំនួសយើងរាល់គ្នាដោយសារតែព្រះអង្គកំពុងតែអធិស្ឋានទូលអង្វរដល់ព្រះវរបិតាជំនួសយើងគ្រប់គ្នាយើងយល់ថាយើងគួរតែទូលសូមឲ្យព្រះអង្គបង្រៀនយើងឲ្យដូចជាព្រះអង្គកំពុងតែអធិស្ឋានផងដែរពួកសិស្សរបស់ព្រះយេស៊ូវចូលទៅឯព្រះអង្គហើយទូលសូមទ្រង់ថាសូមទ្រង់បង្រៀនយើងខ្ញុំឲ្យចេះអធិស្ឋានផងពួកសិស្សរបស់ទ្រង់មិនមែនគ្រាន់តែសូមឲ្យព្រះអង្គបង្រៀនអំពីវិធីសាស្ត្រនៃការអធិស្ឋាននោះទេគឺពួកសិស្សចង់ចេះខ្លឹមសារអធិស្ឋានតែម្ដងសប្ដថ្ងៃនេះយើងជឿថាមានគ្រីស្ទបរិស័ទដែលអធិស្ឋានជាប្រចាំដែរប៉ុន្តែសក្តិអធិស្ឋានរបស់គ្រីស្ទបរិស័ទភាគច្រើនច្រើនតែជាទម្លាប់ប៉ុណ្ណោះដោយពួកគាត់មានអារម្មណ៍ថាបើគាត់មិនអធិស្ឋានគាត់មិនមែនជាគ្រីស្ទបរិស័ទនៅក្នុងសក្តិអធិស្ឋានខ្លះទៀតគឺនិយាយច្រើនបែកជាអូហូជាស្ទឹងសក្តិអធិស្ឋានមិនមែនគ្រាន់តែជាទម្លាប់ប៉ុណ្ណោះទេក៏ប៉ុន្តែសក្តិអធិស្ឋានគឺជាពេលដែលលោកអ្នកសន្ទនាជាមួយនឹងព្រះវរបិតាដែលផ្ទាល់ពួកសិស្សរបស់ព្រះយេស៊ូវបានសូមព្រះអង្គថាសូមទ្រង់បង្រៀនយើងខ្ញុំឲ្យចេះអធិស្ឋានផងដូចជាលោកយ៉ូហានដែលបានបង្រៀនដល់សិស្សលោកដែរពួកសិស្សរបស់ព្រះយេស៊ូវខ្លះធ្លាប់ធ្វើជាសិស្សរបស់លោកយ៉ូហាននៅពេលដែលពួកសិស្សទាំងនោះនៅជាមួយនឹងព្រះយេស៊ូវគេក៏នឹកឃើញអំពីកាលដែលលោកយ៉ូហាននោះនៅនៅឡើយគឺលោកយ៉ូហានតែងតែអធិស្ឋានជានិច្ចតើលោកអ្នកយល់ថាខ្លួនលោកអ្នកជាគ្រីស្ទបរិស័ទដែលអធិស្ឋានដែរឬទេចុះមនុស្សដទៃទៀតគេថាលោកអ្នកជាអ្នកអធិស្ឋានដែរឬក៏អត់បើបំរើរបស់ព្រះជាម្ចាស់ដែលពូកែធ្វើការសុទ្ធតែជាមនុស្សដែលអធិស្ឋានច្រើនជាទីបំផុតគ្រីស្ទបរិស័ទដែលមានជីវិតក្រៀមក្រោះហួតហែងឬមានជីវិតដែរតែដូចជាស្លាប់ច្រើនតែជាគ្រីស្ទបរិស័ទដែលមិនចេះអធិស្ឋានដោយសេចក្តីអធិស្ឋានរបស់ព្រះយេស៊ូវចំណែកឯក្រុមជំនុំរបស់ព្រះវិញក៏មានក្រុមជំនុំដែលស្លាប់ដែរក្រុមជំនុំស្លាប់ច្រើនតែជាក្រុមជំនុំដែលមិនដែលឃើញប្រជុំគ្នាអធិស្ឋានតតែសោះសប្តាហ៍ថ្ងៃក្រុមជំនុំរបស់យើងក៏កំពុងតែជួបជាមួយនឹងគ្រោះថ្នាក់ដ៏សាហាវបំផុតពោលគឺក្រុមជំនុំរបស់ព្រះមិនដែលជួបជុំគ្នាដើម្បីអធិស្ឋានសូម្បីមួយអាទិត្យម្ដងក៏គ្មានផង
ព្រះយេស៊ូវឆ្លើយតបជាមួយនឹងសំណួររបស់ពួកសិស្សទ្រង់ឯការឆ្លើយតបរបស់ព្រះយេស៊ូវចំពោះពួកសិស្សរបស់ព្រះអង្គមិនមែនបែបដូចជាសេចក្តីអធិស្ឋានដែលយើងធ្លាប់ឮគេអធិស្ឋាននៅទីសាធារណៈសប្តាហ៍នេះទេសេចក្តីអធិស្ឋាននៅទីសាធារណៈសប្តាហ៍នេះគ្រាន់តែធ្វើឲ្យតែគេឮតែប៉ុណ្ណឹងប៉ុន្តែចិត្តរបស់មនុស្សគឺកម្រធ្វើដោយសេចក្តីដែលគេបានអធិស្ឋានណាស់សេចក្តីអធិស្ឋានដែលព្រះយេស៊ូវចង់បង្រៀនដល់ពួកសិស្សគឺមានលក្ខណៈដូចជាកូនមួយរូបដែលស្រឡាញ់ដល់ឪពុករួចហើយគាត់និយាយជាមួយនឹងឪពុកដែលស្និទ្ធស្នាលឥឡូវនេះសូមឲ្យយើងបានសិក្សាអំពីខ្លឹមសារនៃសេចក្តីអធិស្ឋានដែលព្រះយេស៊ូវចង់ឲ្យពួកសិស្សរបស់ព្រះអង្គចេះអធិស្ឋានដែរដោយខ្លឹមសារដំបូងបង្អស់គឺសេចក្តីអធិស្ឋានតែងតែមានលក្ខណៈថ្វាយបង្គំជានិច្ចនៅក្នុងឃ្លាដែលថាសូមឲ្យព្រះនាមទ្រង់បានបរិសុទ្ធត្រង់នេះមិនមែនមានន័យថាព្រះនាមរបស់ព្រះមានការប្រឡាក់ប្រឡូសហើយយើងយកព្រះនាមរបស់ព្រះមកសម្អាតនោះទេត្រង់នេះពោលគឺមានន័យថាសូមឲ្យព្រះនាមទ្រង់នៅតែបរិសុទ្ធដែលទោះបីមនុស្សលោកស្មោកគ្រោកជាយ៉ាងណាក៏ដោយចំណុចមួយទៀតគឺជាចំណុចថ្វាយបង្គំព្រះដែរគឺក្នុងឃ្លាដែលថាសូមឲ្យរាជទ្រង់បានមកដល់នៅក្នុងសក្តិអធិស្ឋានចំណុចនេះយើងអធិស្ឋានសូមឲ្យរាជរបស់ព្រះបានកកើតឡើងនៅលើផែនដីនេះរាជរបស់ព្រះកកើតឡើងមានន័យថាសូមឲ្យសេចក្តីសុចរិតនៃព្រះបានលូតលាស់ឯសេចក្តីអាក្រក់វិញត្រូវសាបសូន្យពីផែនដីនេះបន្តិចម្ដងបន្តិចម្ដងទៅការដែលសូមឲ្យរាជរបស់ព្រះបានមកដល់គឺសូមឲ្យរាជរបស់ទ្រង់បានដោះនៅក្នុងចិត្តរបស់មនុស្សគ្រប់គ្នារួមទាំងរូបលោកអ្នកបងប្អូនហើយនិងខ្ញុំដែរចំណុចនេះបើមាត់របស់លោកអ្នកពោលសក្តិអធិស្ឋានថាយ៉ាងណាលោកអ្នកត្រូវមានសុឆន្ទៈធ្វើតាមសេចក្តីដែលលោកអ្នកអធិស្ឋានផងលើសពីនោះទៀតសក្តិអធិស្ឋានដែលព្រះយេស៊ូវបានបង្រៀនថាសូមឲ្យព្រះហឫទ័យទ្រង់បានសម្រេចនៅផែនដីដូចនៅស្ថានសួគ៌ដែរគឺមានន័យថាសូមឲ្យចិត្តរបស់យើងដែលជាអ្នកអធិស្ឋានមានលក្ខណៈដូចជាព្រះទ័យរបស់ព្រះយេស៊ូវដែលគង់នៅស្ថានសួគ៌សក្តិអធិស្ឋានដែលព្រះយេស៊ូវបង្រៀននេះមិនមែនជាសក្តិអធិស្ឋានរបស់ព្រះយេស៊ូវទេប៉ុន្តែជាសេចក្តីអធិស្ឋានដែលទ្រង់បានប្រទានមកសម្រាប់ពួកអ្នកជឿវិញឯសេចក្តីអធិស្ឋាននេះទៀតសោតគឺជាសេចក្តីអធិស្ឋានរបស់ពួកអ្នកជឿសេចក្តីអធិស្ឋានសម្រាប់ពួកអ្នកមិនជឿគឺមានរៀបរាប់នៅក្នុងបទគម្ពីរលូកាជំពូក18ខ13ដែលបានចែងថាឲ្យព្រះអង្គអើយសូមទ្រង់មេត្តាអត់ទោសដល់ទូលបង្គំដែលជាអ្នកមានបាបផងសេចក្តីអធិស្ឋានរបស់ពួកអ្នកមិនជឿមិនចាំបាច់មានទ្រង់ទ្រាយដោយខគម្ពីរនេះទេលោកអ្នកដែលមិនជឿគ្រាន់តែនិយាយថាឱព្រះយេស៊ូវអើយសូមអត់ទោសដល់ទូលព្រះបង្គំដែលមិនជឿព្រះអង្គផងនោះក៏ស្រេចបាត់ទៅហើយសេចក្តីអធិស្ឋានមិនមែនគ្រាន់តែជាការថ្វាយបង្គំតែមួយមុខប៉ុណ្ណោះទេតែជាការទូលសូមដល់ព្រះដើម្បីឲ្យព្រះអង្គចិញ្ចឹមបីបាច់ថែរក្សារូបសាច់របស់យើងរៀងរាល់ថ្ងៃនៅក្នុងឃ្លាដែលបានចែងថាសូមប្រទានអាហារដែលយើងខ្ញុំត្រូវការមកជារាល់ថ្ងៃនៅមានចំណុចមួយទៀតដែលព្រះយេស៊ូវបង្រៀនឲ្យយើងចេះអធិស្ឋានដែរនោះគឺសូមអត់ទោសបាបយើងខ្ញុំត្បិតយើងខ្ញុំក៏អត់ទោសដល់អស់អ្នកដែលធ្វើខុសនឹងយើងខ្ញុំដែរចំពោះខ្ញុំខ្ញុំក៏សូមសារភាពថាខ្ញុំមិនទាន់អាចធ្វើការទាំងស្រុងដោយសេចក្តីដែលខ្ញុំអធិស្ឋានបែបនេះនៅឡើយទេខ្ញុំសង្ឃឹមថាអស់លោកអ្នកបងប្អូនប្រហែលជាមានស្ថានភាពក្រាន់បើជាងខ្ញុំនៅក្នុងករណីនេះតើលោកអ្នកបានអត់ទោសបាបដល់អ្នកដែលធ្វើខុសនឹងលោកអ្នកហើយឬនៅអស់លោកអ្នកបងប្អូនហើយព្រះជាម្ចាស់ចង់ឲ្យយើងទាំងអស់គ្នាចេះអត់ទោសបាបដល់អ្នកដទៃផងដែរសប្តាហ៍នេះយើងត្រូវការគ្រូគង្វាលយើងត្រូវការបេសកជនដែរក៏ប៉ុន្តែយើងត្រូវការច្រើនជាងគេបងអស់នោះគឺក្នុងចំណោមគ្រីស្ទបរិស័ទគឺត្រូវការគ្រីស្ទបរិស័ទដែលជាអ្នកអធិស្ឋានដូច្នេះហើយបានជាព្រះជាម្ចាស់បង្រៀននៅការអនុវត្តរបស់សេចក្តីអធិស្ឋានដូចដែលមានចែងនៅក្នុងព្រះគម្ពីរលូកាជំពូក11ខ5ដល់ខ7ថាទ្រង់ក៏មានបន្ទូលទៅគេថាក្នុងពួកអ្នករាល់គ្នាបើអ្នកណាមានមិត្តសម្លាញ់ម្នាក់ហើយទៅនិយាយនឹងអ្នកនោះទាំងពាក់កណ្ដាលអធ្រាត្រថាសម្លាញ់អើយសូមឲ្យអញខ្ចីនំប៉័ង3ដុំសិនបាត់មានសម្លាញ់អញម្នាក់មានដំណើរមកឯផ្ទះអញគ្មានអ្វីទទួលគេសោះតែអ្នកនោះនឹងឆ្លើយពីក្នុងផ្ទះមកថាកុំមករំខានចិត្តអញអីព្រោះទ្វាបាត់ហើយកូនអញក៏ដេកនៅក្រែជាមួយនឹងអញផងអញក្រោកទៅយកឲ្យឯងពុំបានទេរឿងនេះគឺប្រៀបឧបមាដូចជាគ្រួសារមួយដែលគាត់រស់នៅក្នុងភូមិនាទីចុងកាត់មាត់ញោកគ្រួសារនេះគឺអត់មានម្ហូបអាហារជាប្រចាំថ្ងៃទេយប់មួយនោះនៅពេលពាក់កណ្ដាលអាត្រៀតម្ដាយក្មេកក៏បរទេសមកដល់ផ្ទះខ្លួនហើយកូនក៏ទៅសួរម្ដាយថាតើម៉ែពិសាបាយហើយឬនៅគ
ាត់ឆ្លើយត្រឡប់មកវិញថាម៉ែឃ្លានណាស់សូមដាំបាយឲ្យម្ដាយទទួលទានបន្តិចមកកូននោះមិនមានអង្គរនៅសេះសល់សោះក៏ងើបទៅអង្រួនមាត់ទ្វារផ្ទះអ្នកជិតខាងដើម្បីសុំខ្ចីបុលអង្គរពីកំប៉ុងអ្នកផ្ទះជិតខាងក៏ឆ្លើយតបថាយប់ណាស់ទៅហើយហើយមករកខ្ចីអង្គរធ្វើអីហើយកូនខ្ញុំនេះកំពុងតែដេកបើខ្ញុំងើបទៅក្រែងកូនខ្ញុំនឹងវាភ្ញាក់ទៅដែរសូមត្រឡប់ទៅផ្ទះវិញទៅនៅក្នុងព្រះគម្ពីរលូកាជំពូក11ខ8បានចែងថាខ្ញុំប្រាប់អ្នករាល់គ្នាថាទោះបើអ្នកនោះមិនក្រោកឡើងយកទៅឲ្យដោយព្រោះជាសម្លាញ់ក៏ដោយគង់តែនឹងក្រោកឡើងយកឲ្យតាមអ្នកនោះត្រូវការជាមិនខានដោយព្រោះអ្នកនោះចេះតែទទូចអង្វរជានិច្ចអ្នកដែលមកខ្ចីនោះគឺមិនព្រមចេញទៅទេក៏នៅតែបន្តនិយាយទៅកាន់ម្ចាស់ផ្ទះថាបងហើយម្ដាយខ្ញុំក៏ឃ្លានណាស់ឲ្យខ្ញុំសុំខ្ចីអង្ករពីកំប៉ុងមកគាត់អត់ព្រមទៅណាទេគាត់ចេះតែនៅអង្រួនរនុកទ្វាររហូតដល់ម្ចាស់ផ្ទះងើបឡើងវាល់អង្ករពីកំប៉ុងយកមកឲ្យគាត់នៅក្នុងព្រះគម្ពីរលូកាជំពូក11ខ9និងខ10បានជាខ្ញុំប្រាប់អ្នករាល់គ្នាថាចូលសូមនោះតែងនឹងឲ្យមកអ្នកចូលរកនោះតែងនឹងឃើញចូលគោះនោះតែងនឹងបើកឲ្យអ្នកត្បិតអស់អ្នកដែលសូមនោះរមែងបានអ្នកណាដែលរកនោះរមែងឃើញក៏បើកឲ្យអ្នកណាដែលគោះដែរនៅត្រង់នេះពេលខ្លះលោកអ្នកអធិស្ឋានហាក់ដូចជាអត់ឮការឆ្លើយតបលោកអ្នកប្រហែលជាគិតថាព្រះកំពុងតែផ្ទុំលក់តែដឹងជួងកាលយើងយល់ថាប្រហែលជាព្រះស្ដាប់សេចក្ដីអធិស្ឋានយើងអត់បានព្រះជាម្ចាស់ស្ដាប់សេចក្ដីអធិស្ឋានរបស់យើងគ្រប់ពេលក្នុងពាក្យប្រៀបនេះគឺព្រះអង្គបញ្យល់ថាឲ្យតែយើងសូមនោះនឹងបានចូលរកនោះតែងនឹងឃើញចូលគោះតែងនឹងបើកឲ្យគម្ពីរអេសាយជំពូក65ខ24ក៏បញ្ជាក់ដែរថាគ្រានោះមុនដែលគេអំពាវនាវនោះអញនឹងតបឆ្លើយហើយកាលគេកំពុងតែចេញសម្ដីនៅឡើយនោះអញនឹងស្ដាប់ដែរយើងគ្រាន់តែចង់បញ្ជាក់ដល់អស់លោកអ្នកថាព្រះជាម្ចាស់តែងតែស្ដាប់រួចហើយឆ្លើយតបនឹងសេចក្តីអធិស្ឋានរបស់យើងចុះហេតុអីបានជាលោកអ្នកអធិស្ឋានហើយព្រះហាក់ដូចជាអត់ឆ្លើយអស់លោកអ្នកយល់ថាព្រះមិនឆ្លើយក៏ប៉ុន្តែព្រះជាម្ចាស់វិញគឺទ្រង់ឆ្លើយជាមួយនឹងសេចក្តីអធិស្ឋានរបស់លោកអ្នកឯចម្លើយនោះគឺព្រះអង្គឆ្លើយថាព្រះអង្គអត់ប្រទានឲ្យទេពីព្រោះសំណូមដែលយើងសូមនោះមិនធ្វើឲ្យយើងល្អទេព្រះជាម្ចាស់ឆ្លើយតបតាមព្រះតម្រេះដ៏ខ្ពង់ខ្ពស់របស់ទ្រង់អ្វីដែលល្អសម្រាប់យើងគឺព្រះអង្គប្រទានឲ្យអ្វីដែលអត់ល្អសម្រាប់យើងព្រះអង្គមិនឆ្លើយជាមួយនឹងសេចក្តីអធិស្ឋានរបស់យើងទេនៅក្នុងព្រះគម្ពីរលូកាជំពូក11ខ11ឯអ្នករាល់គ្នាដែលជាឪពុកបើកូនសូមនំប៉័ងតើអ្នកណានឹងឲ្យថ្មទៅវាឬបើសូមត្រីតើនឹងឲ្យពស់វិញឬនៅក្នុងខ11នេះមានសក្តីពិត2យ៉ាងមួយគឺពេលដែលលោកអ្នកអធិស្ឋានទៅព្រះជាម្ចាស់លោកអ្នកត្រូវដឹងច្បាស់ថាព្រះទ្រង់ជាឪពុករបស់យើងព្រះគម្ពីរយ៉ូហានជំពូក1ខ12បានសម្ដែងថាប៉ុន្តែអស់អ្នកណាដែលទទួលទ្រង់គឺអស់អ្នកដែលជឿដល់ព្រះនាមទ្រង់នោះទ្រង់បានប្រទានអំណាចឲ្យបានត្រឡប់ជាកូនព្រះយើងជឿលើព្រះអង្គម្ចាស់យេស៊ូវថាទ្រង់សុគតជំនួសយើងព្រមទាំងរស់ឡើងវិញដើម្បីបំពេញឲ្យយើងមានឯកសិទ្ធិក្លាយត្រឡប់ទៅជាកូនរបស់ព្រះបិតាពេលដែលលោកអ្នកជឿដល់ព្រះយេស៊ូវគ្រីស្ទជាព្រះសង្គ្រោះហើយព្រះវិញ្ញាណបរិសុទ្ធជ្រមុជលោកអ្នកចូលទៅក្នុងរូបកាយរបស់ព្រះយេស៊ូវក្នុងនាមយើងដែលជាគ្រីស្ទបរិសុទ្ធយើងមានសិទ្ធិហៅព្រះថាជាឪពុកក្នុងនាមយើងជាកូនបើយើងសូមនំប៉័ងពីឪពុកយើងឪពុកមិនដែលឲ្យដុំថ្មមកទេអស់លោកអ្នកគិតថាឪពុកយើងដែលនៅស្ថានសួគ៌ទ្រង់គឺចង់ប្រទានអ្វីៗដែលល្អសម្រាប់យើងតែប៉ុណ្ណោះឯងនៅក្នុងព្រះគម្ពីរលូកាជំពូក11ខ12និងខ13បើវាសូមពងមាន់តើនឹងឲ្យខ្ចាដំរីឬអីបើអ្នករាល់គ្នាដែលជាមនុស្សអាក្រក់អ្នកចេះឲ្យរបស់ល្អទៅកូនយ៉ាងដូច្នេះនោះចំណងបើព្រះវរបិតាដែលគង់នៅស្ថានសួគ៌តើទ្រង់នឹងប្រទានព្រះវិញ្ញាណបរិសុទ្ធមកអស់អ្នកដែលសូមជាជាងអំបានមានទៅទៀតនៅពេលនេះព្រះយេស៊ូវបង្គាប់ដល់ពួកសិស្សរបស់ព្រះអង្គឲ្យសូមព្រះវរបិតានៅព្រះវិញ្ញាណបរិសុទ្ធប៉ុន្តែពួកសិស្សមិនដែលសូមឡើយពួកសិស្សមិនទាន់ពេញជាព្រះវិញ្ញាណបរិសុទ្ធរហូតដល់ថ្ងៃទី50នៅថ្ងៃទី50ពួកសិស្សទទួលជ្រមុជដោយព្រះវិញ្ញាណដើម្បីបានរាប់បញ្ចូលទៅក្នុងរូបកាយរបស់ព្រះយេស៊ូវនៅថ្ងៃនេះឯងដែលពួកសិស្សបានពេញដោយព្រះវិញ្ញាណបរិសុទ្ធនៅក្នុងព្រះគម្ពីរកូរិនថូសខ្សែទី1ចំពុក12ខ13ដែលបញ្ជាក់ពីដំណើរនេះនៅពេលនេះយើងពិចារណាអំពីគេចោទប្រកាន់ព្រះយេស៊ូវថាដេញអារក្សដោយអំណាចបេលសេប៊ូលហេតុការណ៍ដដែលនេះមានកត់ទុកនៅក្នុងបទគម្ពីរម៉ាថាយចំពុក12ខ24ដល់ខ30និងព្រះគម្ពីរម៉ាកុសជំពូក3ខ22ដល់ខ30ដែរពាក្យចោទប្រកាន់បែបនេះហើយគឺជាអំពើបាបដែលមិនអាចអត់ទោសឲ្យបានព្រះគម្ពីរលូកាជំពូក11ខ14និងខ15គ្រានោះទ្រង់កំពុងតែដេញអារក្សកពីមនុស្សម្នាក់កាលវាបានចេញទៅបាត់ហើយ
នោះមនុស្សក៏និយាយឡើងបានហើយបណ្ដាមនុស្សគេកើតមានសេចក្តីអស្ចារ្យតែខ្លះនិយាយថាអ្នកនេះដេញអរិយដោយសារតែបេលសេប៊ូលជាមេអរិយទេពួកផារ៉ាស៊ីឃើញព្រះយេស៊ូវធ្វើការអស្ចារ្យអញ្ចឹងគេឆ្ងល់ណាស់ថាតើព្រះយេស៊ូវទទួលអំណាចមកពីណាបានជាមានឫទ្ធិចេស្តាអាចធ្វើការអស្ចារ្យទាំងម្លេះបានគេយល់ថាព្រះយេស៊ូវធ្វើការអស្ចារ្យដោយប្រើអំណាចរបស់មេសាតាំងមួយរូបឈ្មោះថាបេលសេប៊ូលការចោទប្រកាន់បែបនេះគឺជាការមើលងាយដល់ព្រះចេស្តាផ្ទាល់របស់ព្រះយេស៊ូវយ៉ាងខ្លាំងឥតឧបមានៅក្នុងព្រះគម្ពីរលូកាជំពូក11ខ16ដល់ខ19អ្នកខ្លះទៀតលបងទ្រង់ថាដោយសូមទីសម្គាល់មួយមកពីលើមេឃតែទ្រង់ជ្រាបគំនិតគេក៏មានបន្ទូលថាអស់ទាំងនគរណាដែលបែកខ្ញែកទាស់តែគ្នាឯងនោះនឹងត្រូវវិនាសទៅហើយផ្ទះណាដែលទាស់តែងគ្នាឯងនោះនឹងត្រូវរលំទៅជាមិនខានបាសាតាំងបែកទាស់គ្នាវាហើយនោះធ្វើដូចម្ដេចឲ្យនគរវានៅស្ថិតស្ថេរបានព្រោះត្បិតអ្នករាល់គ្នាថាខ្ញុំដេញអរិយដោយអាងបេលសេប៊ូលបើសិនជាខ្ញុំដេញអរិយដោយអាងបេលសេប៊ូលមែននោះតើកូនចៅអ្នករាល់គ្នាដេញវាដោយសារអ្វីវិញដូច្នេះវារាល់គ្នានឹងធ្វើជាចៅក្រមជំនុំជម្រះអ្នករាល់គ្នាហើយព្រះយេស៊ូវបានពន្យល់ត្រឡប់ទៅគេវិញថាបើមានហេតុយ៉ាងនោះកើតយ៉ាងដូច្នេះមែនសាតាំងគឺវាកំពុងតែបែកបាក់គ្នាវាព្រះយេស៊ូវបញ្ជាក់ដល់អ្នកចោតប្រកាន់ទ្រង់ថាព្រះអង្គពុំបានប្រើអំណាចសាតាំងដើម្បីធ្វើការអស្ចារ្យនេះទេព្រះគម្ពីរលូកាជំពូក11ខ20ប៉ុន្តែបើខ្ញុំដេញអរិយដោយសារអង្គុលីព្រះហស្តនៃព្រះវិញនោះច្បាស់ជានគរព្រះបានមកដល់អ្នករាល់គ្នាហើយក្នុងឃ្លាដែលថានោះច្បាស់ជានគរព្រះបានមកដល់អ្នករាល់គ្នាហើយឃ្លានេះគឺមានន័យថាភ្នែកអ្នកបានឃើញអង្គព្រះយេស៊ូវដែលជាស្ដេចដែលបានគង់នៅក្នុងចំណោមអ្នករាល់គ្នាព្រះគម្ពីរលូកាជំពូក11ខ21និងខ22កាលណាមនុស្សខ្លាំងពូកែកាន់គ្រឿងអាវុធប្រុងប្រៀបនឹងការពៀផ្ទះរបស់ខ្លួននោះទ្រព្យសម្បត្តិក៏បានគង់វងនៅតែបើមានមនុស្សខ្លាំងជាងមកបង្ក្រោបឲ្យឈ្នះគាត់កាលណានោះក៏ដណ្ដើមយកអស់ទាំងគ្រឿងអាវុធដែលគាត់ទុកចិត្តនោះចេញរួចប្លន់យករបបទៅចែកគ្នាវិញក្នុងឃ្លាដែលថាមនុស្សខ្លាំងពូកែកាន់គ្រឿងអាវុធប្រុងប្រៀបនឹងការពៀផ្ទះខ្លួនឃ្លានេះមានសក្តីពិតសម្រាប់យើងយកអនុវត្តសប្តាហ៍នេះមានអរិយនឹងមនុស្សដែលរាប់គ្រីបរិស័ទថាជាសត្រូវដែលចង់ដណ្ដើមគ្រឿងអាវុធការពារផ្ទះយើងយើងគ្រប់គ្នាត្រូវមានអាវុធគ្រប់ដៃឯអាវុធរបស់យើងគឺជាព្រះបន្ទូលរបស់ព្រះដែលគ្រប់គ្រងចិត្តរបស់យើងរាល់ថ្ងៃនៅពេលនេះយើងពិចារណាអំពីពាក្យប្រៀបប្រដូចពីវិញ្ញាណអាក្រក់ចាក់ចោលមនុស្សម្នាក់នៅក្នុងព្រះគម្ពីរលូកាជំពូក11ខ24ដល់ខ26កាលណាអរិយអាសោចបានចេញពីមនុស្សណានោះវាដើរកាត់កន្លែងហួតហែងទៅរកទីឈប់សម្រាកតែដោយរកមិនបានសោះបានជាវាគិតថាអញនឹងត្រឡប់ទៅឯផ្ទះអញវិញដែលទើបនឹងចេញមកនោះរួចកាលណាវាមកដល់ឃើញផ្ទះបោសស្អាតហើយបានតុបតែងយ៉ាងល្អនោះវាក៏ចេញទៅនាំយកអរិយ7ទៀតដែលកាចកាចជាងវាចូលទៅនៅទីនោះផងហើយសន្តានក្រោយរបស់មនុស្សនោះក៏រឹងរឹតតែអាក្រក់ជាងមុនទៅទៀតសេចក្តីប្រៀបប្រដូចនេះគឺបរិយាយអំពីទួលនីតិរបស់សាសអ៊ីស្រាអែលហើយនឹងពួកផារ៉ាស៊ីវិញ្ញាណអាក្រក់បានចាកចេញពីមនុស្សម្នាក់ទៅហើយមនុស្សម្នាក់នោះយល់ថាខ្លួនមានសេរីភាពរួចពីការគ្រប់គ្រងរបស់សាតាំងពេលសាតាំងត្រឡប់មកវិញឃើញផ្ទះបោសស្អាតបាតហើយក៏ទៅបបួលគ្នាវាដែលមានកម្លាំងជាងវាចំនួន7មកថែមទៀតដើម្បីមកនៅផ្ទះដែលបានបោះសម្អាតនោះសេចក្តីនេះគឺមានន័យថាបើយើងគ្រាន់តែតាំងចិត្តឈប់ធ្វើអំពើអាក្រក់រួចហើយនៅជាមនុស្សល្អក៏មិនបានរួចពីអំពើបាបដែរមនុស្សត្រូវការឲ្យព្រះវិញ្ញាណបរិសុទ្ធយាងមកបណ្ដោះចិត្តគំនិតឲ្យមានចិត្តដូចជាព្រះជាម្ចាស់សាសអ៊ីស្រាអែលសម្អាតខ្លួនសម្អាតចិត្តឲ្យបានស្អាតតាមការបង្ហាត់បង្រៀនរបស់លោកយ៉ូហានបាបទីសខ្លះក៏បានព្រមសម្អាតចិត្តសម្អាតខ្លួនតាមការបង្ហាត់បង្រៀនរបស់ព្រះយេស៊ូវគ្រីស្ទប៉ុន្តែសាសអ៊ីស្រាអែលភាគច្រើនអត់បានយាងព្រះយេស៊ូវឲ្យចូលមកគង់នៅក្នុងជីវិតរបស់ពួកគេទេដូច្នេះហើយបានជាយើងឃើញសប្តាហ៍នេះសាសអ៊ីស្រាអែលខ្លះមានចិត្តអាក្រក់មិនតិចជាងសេចក្តីប្រៀបធៀបនៅក្នុងព្រះបន្ទូលនេះឡើយនៅពេលនេះយើងពិចារណាអំពីទីសម្គាល់ពីលោកយ៉ូណាសនៅក្នុងព្រះគម្ពីរលូកាជំពូក11ខ29ដល់ខ32កាលនោះមានមនុស្សប្រជុំគ្នាតាន់តាប់ជាខ្លាំងហើយទ្រង់ចាប់តាំងមានបន្ទូលថាមនុស្សដំណរនេះអាក្រក់ណាស់គ
េរកតែទីសម្គាល់ទេតែគ្មានទីសម្គាល់ណានឹងបានប្រទានមកគេក្រៅពីទីសម្គាល់នៃហោរាយូណាស់ឡើយពីព្រោះដូចជាលោកយូណាស់ជាទីសម្គាល់ដល់មនុស្សនៅក្រុងនីនីវេយ៉ាងណានោះកូនមនុស្សក៏នឹងបានជាទីសម្គាល់ដល់មនុស្សដំណរនេះយ៉ាងដូច្នោះដែរនៅថ្ងៃជំនុំជម្រះមហាក្សត្រីស្រុកខាងត្បូងនឹងឈរឡើងជំនុំជម្រះមនុស្សដំណរនេះហើយនឹងកាត់ទោសឲ្យផងពីព្រោះព្រះនាងបានយាងមកពីចុងផែនដីដើម្បីនឹងស្ដាប់ចំណេះលួងសាឡូមោនហើយមើលនៅទីនេះមានមួយអង្គដ៏ពិសេសលើសជាងលួងសាឡូមោនទៅទៀតនៅថ្ងៃជំនុំជម្រះមនុស្សនៅក្រុងនីនីវេនឹងឈរឡើងជំនុំជម្រះមនុស្សដំណរនេះហើយនឹងកាត់ទោសឲ្យផងពីព្រោះគេបានប្រែចិត្តដោយសារពាក្យលោកយូណាស់ប្រដៅហើយមើលនៅទីនេះមានមួយអង្គដ៏ពិសេសលើសជាងលោកយូណាស់ទៅទៀតទីសម្គាល់ដែលនិយាយអំពីលោកយូណាស់ជាទីសម្គាល់ដែលសម្ដែងអំពីការរស់ឡើងវិញព្រះយេស៊ូវយកមេរៀននៅក្នុងព្រះគម្ពីរសញ្ញាចាស់មកបង្រៀនដល់សាសន៍អ៊ីស្រាអែលលោកយូណាស់បានស្លាប់3ថ្ងៃនៅក្នុងពោះត្រីតែព្រះជាម្ចាស់បានប្រោសឲ្យគាត់រស់ឡើងវិញការរស់ឡើងវិញរបស់លោកយូណាស់នៅក្នុងព្រះគម្ពីរសញ្ញាចាស់ជារូបភាពនៃការរស់ឡើងវិញរបស់ព្រះយេស៊ូវគ្រីស្ទនៅក្នុងព្រះគម្ពីរសញ្ញាថ្មីពួកអ្នកស្រុកទីក្រុងនីនីវេទទួលព្រះបន្ទូលតាមរយៈលោកយូណាស់ព្រមទាំងនាំគ្នាប្រែចិត្តចេញពីអំពើបាបផ្ទុយទៅវិញដោយឡែកសាសន៍អ៊ីស្រាអែលឃើញព្រះយេស៊ូវរស់ឡើងវិញតែគេអត់ទទួលព្រះយេស៊ូវជាព្រះសង្គ្រោះទេនៅពេលនេះយើងពិចារណាអំពីពាក្យប្រៀបធៀបពីពន្លឺចង្កៀងនៅក្នុងព្រះគម្ពីរលូកាជំពូក11ខ33ដល់ខ36គ្មានអ្នកណាដែលអុចចង្កៀងយកទៅដាក់នៅទីកំបាំងឬក្របនឹងថាងឡើយគេតែងដាក់លើជើងចង្កៀងវិញដើម្បីឲ្យអស់អ្នកដែលចូលបានឃើញពន្លឺភ្លឺឯចង្កៀងរូបកាយគឺជាភ្នែកដូច្នេះកាលណាភ្នែកអ្នកល្អនោះរូបកាយអ្នកទាំងមូលនឹងបានភ្លឺដែរតែកាលណាភ្នែកអាក្រក់នោះរូបកាយអ្នកនឹងងងឹតវិញដូច្នេះចូលប្រយ័ត្នក្រែងពន្លឺដែលនៅក្នុងខ្លួនអ្នកជាសេចក្តីងងឹតវិញបើសិនជារូបកាយអ្នកទាំងមូលបានភ្លឺឥតមានងងឹតត្រង់ណាសោះនោះនឹងបានភ្លឺទាំងអស់ដូចកាលចង្កៀងបំភ្លឺអ្នកដែរព្រះម្ចាស់យេស៊ូវពន្យល់អំពីតួនាទីរបស់ពន្លឺចង្កៀងចង្កៀងដែលឆេះគឺជាតួដែលផ្ដល់ពន្លឺពន្លឺសម្ដែងអំពីការរស់ឡើងវិញនៃព្រះម្ចាស់យេស៊ូវគ្រីស្ទការរស់ឡើងវិញនៃព្រះយេស៊ូវគឺជាពន្លឺដែលកំពុងតែចាំងជះនៅក្នុងពិភពលោកដែលពោពេញទៅដោយសេចក្តីងងឹតមនុស្សលោកគ្រប់គ្នាតែងតែស្ថិតនៅក្នុងព្រំដែនកើតហើយនឹងស្លាប់មនុស្សមិនដែលឆ្លងផុតអំពីព្រំដែននេះទេប៉ុន្តែការរស់ឡើងវិញនៃព្រះយេស៊ូវគ្រីស្ទធ្វើឲ្យជីវិតរបស់មនុស្សលោកមានលទ្ធភាពឆ្លងផុតព្រំដែននៃសេចក្តីស្លាប់នេះបានចោះមនុស្សត្រូវធ្វើដូចម្តេចពេលដែលបានទទួលពន្លឺហើយកាលណាមនុស្សបានទទួលពន្លឺហើយមនុស្សអាចធ្វើការពីរយ៉ាងម្យ៉ាងគឺពន្លឺបញ្ចាំងឲ្យឃើញថាមានវត្ថុអ្វីមួយដែលភ្នែកក្រឡេកទៅចំម្យ៉ាងវិញទៀតភ្នែកអាចស្រូបពន្លឺនេះចូលមកក្នុងវិចារណញ្ញាណរបស់ខ្លួនពន្លឺគឺមិនមានសារៈប្រយោជន៍ដល់មនុស្សខ្វាក់ទេមនុស្សដែលមានភ្នែកភ្លឺតែរស់នៅក្នុងទីងងឹតនិងមនុស្សខ្វាក់ដែលនៅក្នុងពន្លឺគឺមានលក្ខណៈដូចគ្នាសុទ្ធសាធគឺពន្លឺអាចជួយឲ្យមនុស្សដែលមានភ្នែកភ្លឺអាចមើលឃើញអ្វីៗដែលនៅជុំវិញខ្លួនគាត់បានព្រះគ្រីស្ទសពថ្ងៃព្រះអង្គកំពុងតែមានវត្តមាននៅលើលោកយើងនេះតែមនុស្សបែរជាមើលព្រះអង្គមិនឃើញទៅវិញមនុស្សខ្លះឮពីព្រះអង្គតែភ្នែកមើលអត់ឃើញតែយល់ថាព្រះអង្គជាព្រះនេះឬជាព្រះនោះតាមតែចិត្តគាត់នឹកឃើញត្រង់នេះគឺមិនមែនមានន័យថានៅក្នុងលោកនេះអត់មានពន្លឺរបស់ព្រះយេស៊ូវនោះទេមនុស្សទេដែលមើលព្រះយេស៊ូវមិនឃើញពីព្រោះភ្នែករបស់មនុស្សខ្វាក់មិនស្គាល់ព្រះយេស៊ូវថាជាពន្លឺឡើយពេលនេះយើងពិចារណាអំពីព្រះយេស៊ូវបដិសេធពួកផារីសីព្រះគម្ពីរលូកាជំពូក11ខ37និងខ38កាលទ្រង់កំពុងតែមានបន្ទូលនៅឡើយនោះមានពួកផារីសីម្នាក់ទូលសូមទ្រង់ឲ្យយាងទៅសោយជាមួយទ្រង់ក៏យាងចូលទៅគង់នៅតុកកាលអ្នកផារីសីនោះបានឃើញក៏នឹកប្លែកណាស់ដែលទ្រង់មិនបានលាងព្រះហស្តមុននឹងសោយនៅពេលនេះយើងឃើញថាព្រះយេស៊ូវមិនបានលាងព្រះហស្តមុននឹងព្រះអង្គសោយព្រះស្ងោយទេនៅក្នុងព្រះគម្ពីរលូកាជំពូក11ខ39និងខ40ប៉ុន្តែព្រះអង្គម្ចាស់មានបន្ទូលទៅគាត់ថាឯអ្នករាល់គ្នាជាពួកផារីសីអ្នករាល់គ្នាលាងចានលាងថាសតែខាងក្រៅទេតែចំណែកខាងក្នុងរបស់អ្នករាល់គ្នាមានពេញដោយការឆោស៊ីនឹងអំពើអាក្រក់វិញឱមនុស្សល្ងីល្ងើអើយព្រះដែលបង្កើតខាងក្រៅតើមិនបានបង្កើតខាងក្នុងដែរទេឬអីនៅទីនេះគឺបញ្ជាក់ថាសាសនាមិនគ្រាន់តែជារឿងមួយដែលតាក់ទងជាមួយនឹងការអប់រំខ្លួនតែប៉ុណ្ណោះទេសាសនាគឺតាក់ទងជាមួយនឹងចិត្តគំនិតដែលត្រូវ
ផ្លាស់ប្រែតាមសេចក្តីបង្រៀនរបស់សាសនានោះសេចក្តីពិតនេះគឺជាគោលការណ៍ធំជាងគេសម្រាប់អ្នកកាន់សាសនាព្រះយេស៊ូវប្រកាសពីសេចក្តីវេទនា3យ៉ាងពីព្រោះនៅពេលដែលព្រះអង្គឃើញពួកផារីស៊ីកាន់សាសនាគ្រាន់តែជាលក្ខណៈទ្រង់ទ្រាយតែមិនបានអនុវត្តខ្លឹមសារនៃសេចក្តីបង្រៀនរបស់សាសនាពួកគេទាល់តែសោះព្រះគម្ពីរលូកាជំពូក11ខ41និងខ42ត្រូវឲ្យទៀនពីររបស់ដែលនៅខាងក្នុងវិញនោះគ្រប់ទាំងអស់នឹងស្អាតដល់អ្នករាល់គ្នាតែវេទនាដល់អ្នករាល់គ្នាពួកផារីស៊ីអើយត្បិតអ្នករាល់គ្នាតែងថ្វាយមួយភាគក្នុង10ទាំងជីអង្កាមជីលីងលាក់និងបន្លែគ្រប់មុខតែលះចោលសេចក្តីយុត្តិធម៌និងសេចក្តីស្រឡាញ់នៃព្រះវិញគួរតែឲ្យអ្នករាល់គ្នាបានប្រព្រឹត្តសេចក្តីទាំងនេះវិញហើយឥតចោលការខាងដើមនោះផងត្រង់នេះគឺព្រះអង្គមិនមែនមានបន្ទូលថាការថ្វាយដង្វាយមួយភាគ10ជាការអត់ប្រយោជន៍ទេគឺព្រះអង្គមានបន្ទូលថាពួកផារីស៊ីខុសដោយពួកគេមិនបានប្រព្រឹត្តអំពើដែលពួកគេគួរប្រព្រឹត្តក្នុងនាមខ្លួនជាអ្នកដឹកនាំសាសនាការថ្វាយដង្វាយមិនមែនធ្វើឲ្យយើងខ្លាយទៅជាកូនព្រះទេប៉ុន្តែបើយើងទាំងអស់គ្នាពិតជាស្រឡាញ់ព្រះមែនការថ្វាយដង្វាយ10ហូត1និងដង្វាយស្ម័គ្រពីចិត្តជាភ័ស្តុតាងដែលបញ្ជាក់ឲ្យមនុស្សឃើញថាយើងពិតជាស្រឡាញ់ដល់ព្រះយេស៊ូវមែននៅក្នុងព្រះគម្ពីរលូកាជំពូក11ខ43និងខ44វេទនាដល់អ្នករាល់គ្នាពួកផារីស៊ីអើយត្បិតអ្នករាល់គ្នាចូលចិត្តនឹងកន្លែងមុខគេក្នុងសាលាប្រជុំហើយឲ្យគេគំនាប់ខ្លួននៅទីផ្សារវេទនាដល់អ្នករាល់គ្នាពួកអាចារ្យនិងពួកផារីស៊ីជាអ្នកមានពុតអើយត្បិតអ្នករាល់គ្នាដូចជាភ្នោខ្មោចដែលមើលមិនឃើញហើយមនុស្សដើរជន់ឥតដឹងទេព្រះម្ចាស់យេស៊ូវមានបន្ទូលថាបើអ្នកដឹកនាំសាសនាប្រព្រឹត្តបែបនេះមានឥទ្ធិពលអាក្រក់នៅក្នុងសង្គមនៅក្នុងព្រះគម្ពីរលូកាជំពូក11ខ45មានអ្នកប្រាជ្ញច្បាប់ម្នាក់ឆ្លើយឡើងថាលោកគ្រូដែលលោកមានប្រសាសន៍យ៉ាងនេះនោះឈ្មោះថាថ្មេះតេះឌីលដល់ពួកយើងខ្ញុំហើយពួកផារីស៊ីគឺពូកែដាក់ច្បាប់ណាស់តែពួកគេអត់យកចិត្តទុកដាក់និងគោរពច្បាប់ដែលខ្លួនដាក់នោះឡើយគេតែងតែយកច្បាប់មកអង្គុយពីលើអញ្ចឹងហើយបានជាព្រះយេស៊ូវបន្ទោសដល់គេដែលជាមេអ្នកកាន់សាសនានៅក្នុងព្រះគម្ពីរលូកាជំពូក11ខ46ដល់ខ52ទ្រង់មានបន្ទូលឆ្លើយថាវេទនាដល់អ្នករាល់គ្នាដែលជាអ្នកប្រាជ្ញច្បាប់ដែរត្បិតអ្នករាល់គ្នាដាក់បន្ទុកយ៉ាងធ្ងន់ដែលពិបាកទទួលទៅលើមនុស្សតែខ្លួនអ្នករាល់គ្នាមិនព្រមទាំងយកម្រាមដៃមួយឆ្កឹះបន្ទុកនោះផងវេទនាដល់អ្នករាល់គ្នាត្បិតអ្នករាល់គ្នាធ្វើម៉ង់ឲ្យពួកហោរាដែលពួកអាយុកោអ្នករាល់គ្នាបានសម្លាប់បងដូច្នេះអ្នករាល់គ្នាធ្វើបន្ទាល់ថាអ្នករាល់គ្នាយល់ព្រមតាមការដែលពួកអាយុកោបានធ្វើហើយនោះត្បិតពួកអាយុកោបានសម្លាប់គេមែនហើយអ្នករាល់គ្នាធ្វើម៉ង់ឲ្យដែរដោយហេតុនោះបានជាប្រាជ្ញានៃព្រះបានសម្ដែងថាអញចាត់ពួកហោរាហើយពួកសាវកទៅឯគេនឹងសម្លាប់ខ្លះហើយបណ្ដេញខ្លះដើម្បីឲ្យឈាមរបស់ពួកហោរាទាំងអស់ដែលបានខ្ចាយតាំងពីកំណើតលោកកៃរៀងមកនោះបានត្រូវទាពីមនុស្សដំណរនេះវិញគឺចាប់តាំងពីឈាមរបស់អេបិលទៅដល់ឈាមរបស់សាការីដែលគេសម្លាប់នៅកណ្ដាលអាសនានិងវិហារផងអើខ្ញុំប្រាប់ថាឈាមទាំងនោះនឹងត្រូវទាពីមនុស្សដំណរនេះវិញវេទនាដល់អ្នករាល់គ្នាពួកប្រាជ្ញច្បាប់អើយត្បិតអ្នករាល់គ្នាបានដកកូនសោនៃចំណេះចេញទៅហើយខ្លួនអ្នករាល់គ្នាមិនបានចូលហើយក៏ហាមឃាត់ដល់ពួកអ្នកដែលកំពុងតែរកចូលមិនឲ្យគេចូលដែរមេដឹកនាំសាសនាសម័យដើមមានតួនាទីស្មើនឹងមេដឹកនាំក្រុមជំនុំនៅពេលសប្តាហ៍ថ្ងៃពួកអ្នកជឿយល់ថាចាស់ទុំឬគ្រូគង្វាលរបស់ក្រុមជំនុំនីមួយៗគឺជាអ្នកដែលចេះព្រះបន្ទូលច្បាស់លាស់ហើយប៉ុន្តែបើតាមការសង្កេតមើលគេឃើញថាពួកអាចារ្យពួកផារីស៊ីកាលពីសម័យដើមក៏មិនខុសពីពួកចាស់ទុំរបស់ក្រុមជំនុំមួយចំនួនសប្តាហ៍នេះប៉ុន្មានទេចាស់ទុំមួយចំនួននៅក្នុងក្រុមជំនុំសប្តាហ៍នេះមានខ្លះមិនចេះគម្ពីរហើយក៏បើគម្ពីរមិនត្រង់ជ្រុងផងសប្តាហ៍ឧបសគ្ដែលមនុស្សជាច្រើនមិនទទួលព្រះយេស៊ូវគឺស្ថិតនៅលើអាកប្បកិរិយារបស់មនុស្សមួយចំនួនដែលប្រកាន់ខ្លួនថាជាអ្នកជឿដល់ព្រះហេតុនេះយើងត្រូវតែវះកាត់ចិត្តខ្លួនឯងដើម្បីឲ្យព្រះបន្ទូលរបស់ព្រះមានអំណាចមកលើចិត្តរបស់យើងទើបយើងនឹងអាចធ្វើជាកូនរបស់ព្រះដែលនាំឲ្យមនុស្សដទៃទៀតចង់ជឿដល់ព្រះយេស៊ូវតាមរយៈទីបន្ទាល់នៃជីវិតរបស់យើងដែរនៅក្នុងព្រះគម្ពីរលូកាជំពូក11ខ53និងខ54បានចែងថាកាលទ្រង់មានបន្ទូលសេចក្តីទាំងនោះដល់គេរួចហើយនោះពួកអាចារ្យនិងពួកផារីស៊ីគេចាប់តាំងជំរុញទ្រង់ជាខ្លាំងពន់ពេក
ឲ្យមានបន្ទូលពីសេចក្តីជាច្រើនទៅទៀតដោយចាំពិនិត្យពិចារណាមើលទាំងរកហេតុនិងចាប់ព្រះបន្ទូលពីព្រះអស់ទ្រង់ដើម្បីឲ្យបានរឿងចោតប្រកាន់ទ្រង់នៅពេលនេះយើងសូមស្លេះការសិក្សាកាន់ព្រះគម្ពីរលូកាត្រឹមតែប៉ុណ្ណេះសិនទម្រាំជួបគ្នាសារជាថ្មីម្ដងទៀតសូមព្រះជាម្ចាស់ប្រទានពរដល់ធម្មដំដល់អស់លោកអ្នកបងប្អូនគ្រប់គ្នាទីសិក្សាតាមប្រព័ន្ធព្រះគម្ពីរដែលសហការជាមួយ Thru The Bible Network ចាប់ផ្សាយតាមរយៈវិទ្យុគ្រូសាយ FM 99.5 ពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រតាមពេលនិងម៉ោងដដែលបើសិនជាប្រិមិត្តចង់បានមេរៀនថ្ងៃនេះជាសំឡេងឬអត្ថបទមេរៀនសូមទាក់ទងមកយើងខ្ញុំតាមលេខ089 95 55 40និង069 95 55 40លោកអ្នកក៏អាចទាញយកតាមគេហទំព័រឬ mobile app familyfm.org សូមអរគុណប្រិយមិត្តដែលបានតាមដានស្ដាប់កម្មវិធីការសិក្សាតាមប្រព័ន្ធព្រះគម្ពីរសង្ឃឹមថាមេរៀននេះបានផ្ដល់នូវចំណេះដឹងក៏ដូចជាលើកទឹកចិត្តដល់ប្រិយមិត្តផងដែរហើយកុំភ្លេចចូលរួមខមមិននៅអ្វីដែលប្រិយមិត្តបានរៀនអំពីមេរៀននេះក៏ដូចជា share និងថែកដល់មិត្តភ័ក្តិរបស់អ្នកដើម្បីឲ្យពួកគាត់បានរៀនបន្តផងដែរហើយជាពិសេសនោះអ្នកខ្ញុំសង្ឃឹមថាប្រិយមិត្តនឹងនៅតែបន្តតាមដានស្ដាប់កម្មវិធីការសិក្សាតាមប្រព័ន្ធព្រះគម្ពីរនៅមេរៀនបន្តបន្តទៀតផងដែរសូមអរគុណសូមព្រះប្រទានពរ